គោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនាវីដេអូមួយនេះថ្ងៃនេះដែរនាងខ្ញុំសូមនាំពុកម៉ែបងប្អូនទៅទស្សនាប្រាសាទមួយដែលបងប្អូនមួយចំនួនក៏អត់ដែរបានឃើញទេបានត្រឹមតែជីកកាត់ហើយប្រាសាទនេះដែរគឺមានឈ្មោះថាប្រាសាទតាកែវប្រាសាទតាកែវគឺស្ថិតនៅក្នុងខេត្តសៀមរាបហើយប្រាសាទតាកែវនេះដែរមានបែរមុខទៅទិសខាងកើតដែលមានផ្លូវចូលក្រាលទៅដោយថ្មបាយក្រៀមលីជាមួយនឹងថ្មភក់ដែលបងប្អូនបានឃើញបាញ់មិញណាបងប្អូនហើយប្រាសាទតាកែវនេះដែរគឺឈ្មោះដើមរបស់ប្រាសាទមួយនេះមានឈ្មោះថាប្រាសាទហេមគិរីមានន័យថាប្រាសាទភ្នំមាសដែលត្រូវបានកសាងឡើងនៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី5ឆ្នាំ968ដល់ឆ្នាំ1000នៃចុងគ្រិស្តសករាជទី10ហើយតកតងទៅនឹងប្រាសាទមួយនេះមានទម្រង់ជាប្រាសាទភ្នំមានកំពស់5សាងសង់លើខឿន5ថ្នាក់ដូចបងប្អូនបានឃើញគឺប្រាសាទនេះគឺឡើងមួយថ្នាក់រៀងខ្ពស់ដែរណាហើយកំពស់របស់ប្រាសាទមួយនេះគឺមានកំពស់22ម៉ែត្រហើយថ្នាក់ទី1មានសាលពតជុំវិញលម្អទៅដោយបង្អួចចិត្តជាច្រើនដែរនេះខ្ញុំក៏ពងតែបង្ហាញណាបងប្អូនហើយតកតងទៅនឹងខណ្ឌគឺចែកដោយខ្លោងទ្វារមួយមួយបែរចំហទៅទិសធំធំទាំង4ហើយប្រាសាទនេះដែរក៏មានសិលាចារឹកដែរនាងខ្ញុំបានថតបង្ហាញអំបញ្ញមិញគឺនៅក្នុងសិលាចារឹកនោះគឺចារនៅច្បាស់ល្អបងប្អូនអត់មានការមើលអានអត់ដាច់អីទេសម្រាប់អ្នកដែលគេអាចអានបានគឺពួកគាត់អាចយល់អំពីអត្ថន័យតែអ្វីដែលខ្ញុំបានដឹងខ្លះខ្លះតកតងទៅនឹងអត្ថន័យនៅក្នុងសិលាចារឹកនោះគឺគេបាននិយាយថានៅពេលដែលប្រាសាទនេះត្រូវបានកសាងជិតរួចរាល់ស្រាប់តែមានរន្ទះបាញ់ដែលជាប្រផ្នូលមិនល្អហើយអត់អាចសាងសង់ប្រាសាទនេះបន្តណាហើយសិលាចារឹកនៅលើប្រាសាទតាកែវនេះមានចំនួនទាំងអស់7តែដូចជាខ្ញុំថតឲ្យបងប្អូនបានឃើញតែប្រហែលផ្ទាំងឯងដោយសារតែទាំងអស់គឺខ្ញុំឃើញច្រើនដែរដូចអ្វីដែរប្រវត្តិគេបានចែងមកណាបងប្អូនហើយស្នាដៃតកតងទៅនឹងប្រាសាទនេះគឺមានរូបរាងស្រស់ស្អាតតែបងប្អូនអាចឡើងទៅមើលខាងលើទាំងអស់គ្នាថាតើវាផ្គូប៉ុណ្ណាណាបងប្អូនដោយអ្វីដែលបងប្អូនបានឃើញគឺប្រាសាទនេះវារៀងផ្គូដែរសម្រាប់អ្នកដែលខ្លាចផ្គូគឺមិនបាច់មកឡើងប្រាសាទនេះទេព្រោះពេលដែលយើងឡើងទៅលើវារៀងចោតខ្លាំងហើយពេលចុះទៅក្រោមក៏រៀងចោតដែរជាពិសេសក្មេងៗក៏ដូចជាស្ត្រីមានទេពពោះអីគឺគេមិនអនុញ្ញាតឲ្យឡើងទេព្រោះអាចថានឹងបង្កគ្រោះថ្នាក់ដោយចៃដន្យអីណាបងប្អូនហើយអត្រង់កន្លែងនេះដែរជាចំណុចកំពូលដែលខ្ញុំថតឲ្យបងប្អូនបានឃើញគឺផ្គូខ្លាំងមែនទែនសម្រាប់ខ្ញុំគឺផ្គូហើយដោយក
្មេងបរទេសមួយនេះគឺគាត់ក្លាហានដោយសារតែមូលហេតុដែលគេឲ្យឡើងគឺគាត់មានអាណាព្យាបាលនៅការពារឬក៏ពួកគាត់អាចជួយមើលថែក្មេងបានណាណាបងប្អូនហើយតាក់ទងទៅនឹងប្រាសាទនេះដែរគឺជាស្នាដៃរបស់បណ្ឌិតយោគីស្វរៈស្ថិតនៅក្នុងគោបរិខខាងក្រៅដែលសរសេរនៅមេទ្វារខាងត្បូងនៃប្រាសាទក្នុងទិសខាងកើតហើយនៅលើសិលាចារឹកដែលគេបានចែងចំនួន38បន្ទាត់ដែលខ្ញុំបានបង្ហាញអំពីរៀបរាប់ដំបូងណាហើយបងប្អូនអាចថាមានឱកាសអីអាចទៅទស្សនាហើយក៏ដូចជាស្វែងយល់បន្ថែមថាតើភាពស្រស់ស្អាតឬក៏ភាពលក្ខណៈពិសេសរបស់ប្រាសាទតាកែវមួយនេះបែបណាខ្លះព្រោះអ្វីដែលខ្ញុំបង្ហាញឬក៏អ្វីដែលខ្ញុំរៀបរាប់វាអត់ដូចអ្វីដែលបងប្អូនទៅឃើញជាក់ស្ដែងណាគឺសម្រាប់ខ្ញុំគឺខ្ញុំអសសារថាប្រាសាទនេះស្អាតពេលដែលយើងឡើងទៅដល់កំពូលខាងលើហើយយើងអង្គុយបែរមុខទៅទិសខាងលិចគឺមានអារម្មណ៍ថាខ្យល់បក់មកហើយត្រជាក់មានអារម្មណ៍ថាស្រស់ស្រាយដូចយើងបានទៅកាន់ទីកន្លែងផ្កាមួយហើយអង្គុយរំសាយអារម្មណ៍ណាបងប្អូនឆ្ងល់អត់ថាតាកតងទៅនឹងដែរដែលគេត្រូវជាមួយនឹងប្រាសាទហ៎ដោយសារតែប្រាសាទនេះក៏រៀងទ្រុបទ្រោមដែរណាប៉ុន្តែខាងរដ្ឋាភិបាលចិនត្រូវបានចុះហត្ថលេខាជាមួយនឹងសម្ដេចនាយកមន្ត្រីហ៊ុនសែនគាត់បានជួសជុលប្រាសាទនេះនៅក្នុងឆ្នាំ2026ហើយបើសិនជាបងប្អូនទៅលេងប្រាសាទនេះសូមឲ្យបងប្អូនមានការប្រុងប្រយ័ត្នប្រយែងផងក្រែងវាល្អិលជើងឬក៏មានការគ្រោះថ្នាក់អីមួយណាព្រោះប្រាសាទនេះក៏រៀងចាស់ដែរហើយម្យ៉ាងទៀតវាផ្គួរអញ្ចឹងបើសិនជាបងប្អូនទៅទស្សនាប្រាសាទតាកែវមួយនេះសូមឲ្យមានការប្រុងប្រយ័ត្នផងដែរហើយបើសិនជាបងប្អូនមានពេលច្រើនគឺអាចចំណាយពេលដើរជុំវិញមើលថាតើមានភាពស្រស់ស្អាតអ្វីខ្លះថាបើសិនជាបងប្អូនមើលនៅក្នុងវីដេអូរបស់នាងខ្ញុំគឺអត់បានគ្រប់ជ្រុងជ្រោយអ្វីដែលបងប្អូនប្រាថ្នាទេលុះត្រាតែបងប្អូនអញ្ជើញទៅទស្សនាផ្ទាល់បណ្ដឹងថាអូខេប្រាសាទនេះគឺស្អាតដូចអ្វីដែលខ្ញុំរៀបរាប់មែនយល់ទៅគឺស្អាតយើងឡើងទៅគូហើយយើងមើលទៅព្រៃឈើគឺស្រស់ស្រាយមែនទែនណាបងប្អូនហើយអានេះជាវីដេអូដែលខ្ញុំចុះទៅវិញបណ្ដាញខ្ញុំអត់បានថតដល់ពេលដែលខ្ញុំចុះទៅព្រោះខ្ញុំខ្លាចមានគ្រោះថ្នាក់អីមួយណាបងប្អូនហើយវីដេអូខ្ញុំក៏មានតែប៉ុណ្ណឹងឯងបើសិនជាមានកំហុសខុសឆ្គងនៅក្នុងចំណុចមួយណាសូមខន្តីអភ័យទោសបងប្អូន